សួស្តីប្រិយមិត្តរបស់រដ្ឋាភិបាល YouTube បាទថ្ងៃនេះខ្ញុំមកកន្លែងរ៉ានតាក់ភូមិខ្ញុំមកតាក់ភូមិបាទឥឡូវឲ្យឆានខ្ញុំជួយមកតាក់ភូមិឲ្យទៅតាក់ភូមិឥឡូវមកតាត់ភូមិមកតានេះឆាងទៅកំឡុងឆាងយ៉ាងម៉េចបាទមកលើថៃវីដេអូបែកក่อนមកដល់ឆាងមកដល់